អូខេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ចាប់ផ្ដើមប្រមូលផ្ដុំនៅទឹកអប់បាទអញ្ចឹងគាត់ចាប់ផ្ដើមកន្លែងទឹកអប់ Affirmation Recommend នោះគឺទី1អ្នកនេះវិភាកនេះវិភាកដូចអ្នកវិភាកអីគ្រាអឺអ្នកនេះត្រូវដឹងថាតើទឹកអប់ណាដែលអ្នកទាំងអស់គ្នាចង់ថាអ្វីដែលអ្នកនេះចង់បានហើយអ្វីដែលអ្នកទាំងអស់គ្នាអត់ចង់បានហើយអឺតើយើងត្រូវការប្រភេទស្រស់ស្រាយឬក៏ទឹកអប់ប្រភេទផ្អែមសិចស៊ីអញ្ចឹងណាប៉ុន្តែបើសិនជាអ្នកនេះអត់ខ្វល់មែនអត់ខ្វល់ចង់ថាបើទើបចាប់ផ្ដើមហើយអត់ទាន់ដឹងថាមិនអីមិនឬក៏វាថាប្រើប្រាស់ទឹកអប់ពីមុនពីមុនមកអត់សូវខ្វល់ថាឥឡូវមានប្រភេទចេះអីញ៉ៃញ៉ៃគឺ Affirmation ដូចធ្លាប់ប្រាប់អញ្ចឹងបើចង់រៀបសាច់ការចាប់ផ្ដើមកលិចគឺវិភាគទៅថាតើយើងជាមនុស្សប្រភេទទឹកអប់មួយប្រើប្រាស់បានគ្រប់ពេលវេលាគ្រប់កាលៈទេសៈឬក៏ប្រភេទមនុស្សដែលចង់មានក្លិន3ធំធំអឺក្លិនលក្ខណៈស្រស់ស្រាយស្អាតបាតលក្ខណៈផ្អែមស៊ីស៊ីលក្ខណៈគេហៅថាដិតភាយអីចឹងណាអញ្ចឹងយើងវិភាគមកបើអ្នកនាងអឺនៅក្នុង Affirmation នេះគឺភាសាឆេដែល Affirmation ចូលចិត្តខ្លាំងជាងគេបើនិយាយពីប្រភេទពួកស្រស់ស្រាយស្អាតបាតហើយ brand ភាសាឆេគឺ this one កាលនឹងតេសនៅសាទៅនៅលងស្នែដល់ឥឡូវអញ្ចឹងបើអ្នកទាំងនាងជាមនុស្សដែលចូលចិត្តប្រើទាំងអស់មួយសម្រាប់ copy វាលកុលតិសាបើបានទាំងអស់អ្នកនាងគួរតែជ្រើសរើសទាំងអស់ណាដែលគេហៅថា we well balance ដូចខ្ញុំបាននិយាយច្រើនដងមកហើយអញ្ចឹងណាអញ្ចឹងវាលក្ខណៈរៀងស្រស់ស្រាយផងរៀងសិចស៊ីរៀងអីតិចតិចនៅក្នុងនឹងចូលគ្នាទាំងអស់អានឹងវាមានដែរឧទាហរណ៍នេះបើសិនជា fresh នេះគឺល្អមែនទែនហើយបើអ្នកនាងជាមនុស្សដែលចង់បាន3ប្រភេទ3ក្លិនផ្សេងគ្នាអញ្ចឹងណាអានឹងយកវាល្អម្យ៉ាងដែរស្រស់ស្រាយសម្រាប់ខែក្តៅអឺប៉ MCC សម្រាប់ទៅចូលរួមកម្មវិធីទៅ date ដិត P អីហ្នឹងយ៉ាសម្រាប់ចឹងហើយខែតិចសិចស៊ីផ្អែមហ្នឹងគឺត្រូវហើយយើងទៅ date ទៅអីយើងចង់ផ្អែមហ្នឹងសិចស៊ីហ្នឹងហើយលក្ខណៈរូមែនតិចផងដិត P ហ្នឹងលក្ខណៈចូលរួម event កម្មវិធីអីបាញ់ទៅគេងាកក្បាលមកយើងយ៉ាអញ្ចឹងអ្នកគ្នាវិភាគប៉ុណ្ណឹងទៅ and then peace out